ជិះឡានសុកសុកមេឃភ្លៀងជាក់ជាក់ក៏នឹកឃ្លានបាយសូបចឹងបាយសូបមានតែនៅចិត្តវាមានអីគ្រាទេបាយសូបរាត្រីកន្លែងពុំម៉ាំជិះតាមផ្លូវឃើញទីក្រុងភ្នំពេញក៏បានទៅរំលេងពុទ្ធសាខណ្ឌចេញយូរនេះប្រាំងប្រាំងឥឡូវបានមកដល់កន្លែងបាយយើងក៏បានកំងបាយចឹងថតរូបលេងសិនទៅមុនបាយមកដល់ចឹងពេលយើងទៅដល់ភ្លាមហ្នឹងគឺគេមានទទួលយើងជាមួយនឹងជ្រក់ទឹកស៊ុបអីគឺគាត់លើកយកមកមុនហើយចឹងយើងក៏ទៅរៀបចំគ្រឿងរបស់យើងទុកចឹងទៅតិចទៀតក៏បានបាយមកដល់ហើយជ្រក់របស់គាត់តំណងអ្នកនរគ្នាមានទឹកស៊ុបមានអីចឹងទៅឆ្ងាញ់មែនទែនតែថៃកកុងហ្នឹងក៏ឆ្ងាញ់ដែរជាតិសាហាវបន្ទាប់ពីយើងថតរូបលេងចុះឡើងចុះឡើងពីបងចុះឡើងចុះឡើងទៅបន្ទាប់មកបាយរបស់យើងក៏បានមកដល់ចឹងយើងក៏ធៀមជាមួយនឹងសមហើយជាមួយនឹងស្លាបព្រាចឹងបាយនេះក៏ខ្ញុំបានកំងជាមួយនឹងបាយផាក់លើពងទាខហើយសុំជាមួយនឹងកាក់ខ្លាញ់មួយចានផងដែរព្រោះសារពួកខ្ញុំចូលចិត្តខ្លាញ់ចឹងណាតែយូរយូរម្ដងបាននេះកុំឲ្យឡើងគីឡូកុំឲ្យឡើងគីឡូតែកុំមើលសាច់នៅក្នុងបាយម្នាក់ម្នាក់ឡើងមួយចានពេញបឹបហ្មងច្បល់ចូលគ្នាញាក់ដាក់មាត់ទៅគឺថាឆ្ងាញ់ជាតិស្លាប់ហ្មងនិយាយទៅបន្ទាប់ពីយើងញ៉ាំបាយហើយយើងក៏ត្រឡប់មកផ្ទះវិញប៉ុណ្ណឹង vlog ខ្លីៗទៀតទៀត